លិបិភិដ្ឋថ្មីថ្មីមកនេះនៅសាកុមនៀងគង្ហីញសង្កាត់សម្បូរមាសក្រុងកំពង់ចាមខេត្តកំពង់ចាមមានរៀបចំពិធីបើកហិបសនសំប្រាក់សម្រាប់សមាជិកសហគមន៍និងហិបសង្គមសង្គ្រោះក្រៅពីពរត់នៅដំបន់អ្នកក្រីក្រមួយនេះរួមរុំចងក្រងគ្នាជាបណ្ដាញសុខដុមរមនាឈ្មោះថាសាកុមនៀងគង្ហីញកាលពីចុងឆ្នាំ2011កន្លងទៅ លោកនាងសវ៉ាតប្រធានគណៈកម្មាធិការបੁੰដៃសកដំរូម៉ានីសាគុមខេត្តកំពង់ចាមបានឲ្យដឹងថាបុរតទាំង109អ្នកនេះជាអតីតអ្នករស់នៅសំដងមិនរៀបរយតាមមតទន្លេត្រូវខាងលិចនិងក្រៅមន្ទីរពេទ្យខេត្តកំពង់ចាមអញ្ញាធរខេត្តនិងអញ្ញាធរក្រុងកំពង់ចាមបានចាត់ចែងផ្លាស់ប្ដូរលំនៅឋានរបស់ពួកគាត់ឲ្យមកតាំងទីលំនៅថ្មីនៅតំបន់បឹងស្នាយកាលពីឆ្នាំ2010ក្រមការផ្ដលដីសម្បត្តិឯកខេត្តកំពង់ចាម ដើម្បីសម្រាប់សម្រួលដល់ការគ្រប់គ្រងនិងសម្ដេចគោលដៅចំបងឈ្មោះទៅរកការអភិវឌ្ឍសាគមទាំងហេដ្ឋារចនាសម្ព័ន្ធលំនៅឋាននិងការកែប្រែជីវភាពរស់នៅឲ្យបានកាន់តែប្រសើរឡើងសាលាក្រុងបានសម្ដេចឲ្យមានការចងក្រងគ្នាជាសាគមសុនសុំប្រាក់ដោយស្ម័គ្រចិត្តប្រយោជន៍ដើម្បីជួយដល់ពួកគាត់វិញនៅថ្ងៃអនាគតលោកថូចថាអភិបាលក្រុងកំពង់ចាមមានប្រសាសន៍ថាការរួបរមគ្នានេះ គឺជាវិធីសាស្ត្រមួយនៅក្នុងការផ្លាស់ប្តូរព្រត់គំនិតរបស់អ្នកក្រីក្រឱ្យយល់ដឹងនឹងស្កូបពីសក្តានុពលរបស់ខ្លួនមានការយកយកគ្នារវាងអ្នកក្រនិងអ្នកក្របងកើតគំនិតអភិវឌ្ឍសេដ្ឋកិច្ចគ្រួសារឈានទៅលុបបំបាត់មុខរបរដំណ្នពូចដើម្បីឱ្យកូនចៅជំនាន់ក្រោយចាក់ផត់ពីលំអានម៉ៃអូវគឺស៊ី chnoolke និងដាល់សុំទៀនលោកអភិបាលក្រុងបញ្ជាក់ថាបងប្អូននៅទីនេះទុបីថិតនៅក្នុងក្របិតជីវភាពទីតောក្រក៏ពិតមែន តែគ្មានគ្រូសាសនាណាមួយថារកចំណូលមិនបាននោះទេដូចនេះការដាក់ប្រាក់សន្សំ500រៀលឬ1000រៀលជារៀងរាល់ថ្ងៃរយៈពេល1ឆ្នាំឬជាង1ឆ្នាំបងប្អូនអាចដាក់ប្រាក់យកទៅទិញម៉ូតូបាន1គ្រឿង local បានថ្លែងលើកទៅចិត្តដល់អ្នកក្រីក្រនៅតំបន់បឹងស្នាយថាយើងមិននៅឯកោទេ សប្ដាហ៍នេះយើងបានជួបទំនាក់ទំនងជាមួយនឹងបណ្ដាញអ្នកក្រីក្រទូតទាំងប្រទេសនិងទូតតំបន់ហើយជាញឹកញាប់អ្នកក្រីក្រនៅតាមបណ្ដាប្រទេសនីមួយៗតែងតែមានការជួបជុំគ្នាផ្លាស់ប្ដូរបទពិសោធន៍ពីគ្នាទៅវិញទៅមកធ្វើយ៉ាងណាឲ្យអ្នកក្រីក្រទទួលបាននូវការអភិវឌ្ឍកាន់តែប្រសើរឡើង